ចាស់មើលតែសិលសិលដែលល្អបំផុតហ្នឹងធ្វើត្បិតថាសិលអប់រំកាយវាចាមិនអញ្ចឹងទេ បាទលោកគ្រូបាទ ប៉ុន្តែព្រះអង្គអត់បានប្រាប់ឲ្យធ្វើអីទេណាសិល បាទ គឺអត់ធ្វើអីវិញ អត់ធ្វើអី តែយើងច្រឡំថាយើងទៅធ្វើសិល ត្រូវ តែឥឡូវគាត់ប្រើពាក្យក៏ប្រើមិនត្រូវផង ទៅសុំសិល ហ្នឹងហើយទៅធ្វើសិលណាទៅជំរះសិលទៅធ្វើសិលអត់ទេសិក្ខាបទសិលហ្នឹងតាមពិតយល់ទៅគឺតមអីតា ហ្នឹង មានធ្វើស្អី ហ្នឹង ឥឡូវលោកចាំមើលមើលអឺសិល5 បាទ ទី1តមសម្លាប់ តមសម្លាប់ ឯសួរថាធ្វើអីធ្វើអីធ្វើទៅក៏មកសម្លាប់ ហ្នឹង ចេតនាវាការសម្លាប់តាហើយយើងទៅធ្វើសិលល្មិច ធ្វើមិនកើត បើសទ្ធាវាមិនកើតទេបើមិនយល់ថាសម្លាប់នឹងបាបផងទៅតមមិនកើត ត្រូវ មិនចឹង តយល់ វាមិនត្រូវកើតពីការយល់ បាទ កើតពីការមានសទ្ធាទៅភាសាសិលនឹងបានតែដូចសូរាមួយទៅគេថាពិបាកចង់ងាប់ឯក្នុងប្រទេសយើងហ្នឹងបាច់ប្រទេសពិភពលោកហ្មង បាទ អូបាខាបត់ផ្សេងសំណុកបាមួយនឹងពិបាកអាម៉េចបានពិបាកថាសទ្ធាវាអត់កើតហើយបើសទ្ធាអត់កើតហើយទៅតមវាល្មិចគឺវាត្រូវតែផឹកហើយស្អីរុញឲ្យផឹកលោភៈហ្នឹង អានេះវាសទ្ធាកើតបញ្ញាកើត ស្អីឥឡូវយើងសួរថាតើតើអាតួដែលចង់ទៅផឹកស្រាហ្នឹងចិត្តអីឥឡូវយើងមើលចិត្តវិញមិនលោភៈមូលចិត្ត បាទ ហើយចុះបើលោភៈមូលចិត្តហើយបើសទ្ធាវាក្នុងការលះវាអត់មានផងអឬក៏ហេរិអតបៈឃើញទោសនៃការផឹកសារ៉ាហ្នឹងវាអត់មានផងហើយទៅខំឈប់ល្មិចបើលោភៈវាតោងស្អិតម៉េះហ្នឹងហើយអ្នកដែលមកសារភាពលះលះហ្នឹងដោយសារអីដោយសារលោភៈក្នុងស្រាហ្នឹងវាអន់ហើយសទ្ធាវាកើតឡើងអញ្ចឹងគាត់លះផឹងគាត់ថាអត់មានបាក់អីផងអាមានស្អីពិបាកបើសទ្ធាធ្វើការហើយ បើយល់ហើយ អាហ្នឹងហើយដែលខ្ញុំណាតែនិយាយថាបរិយ័តជាបច្ច័យនៃបដិបត្តិអាត្រង់ដែលលះហ្នឹងតួបដិបត្តិ បាទគ្រូបាទអនុវត្ត គឺតួសទ្ធានិងបញ្ញាវាចូលទៅដល់ឃើញថាអាហ្នឹងវាទោសមែនកាលយើងរៀនមកថាអាការសេពសរាហ្នឹងវាកើតពីលោភៈអីចេះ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 វាមានទោសចេះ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 អាហ្នឹងយើងរៀនតើដល់ពេលសទ្ធាវាកើតឡើងវាទៅឃើញចឹងមែនអាតួទៅឃើញចឹងមែនហ្នឹងតួប្រតិបត្តិក្នុងសិលហ្នឹងអត់មានធ្វើអីទេអត់មានទៅស្លៀកអីទេបើតួបដិបត្តិមិនកើតឡើងលះស្រាមិនរួចលះវាមិនរួចទេ នៅជាប់ចឹង មិនមែនបរិយ័តលះទេណាគឺតួបដិបត្តិលះប៉ុន្តែបដិបត្តិដោយបញ្ញា អញ្ចឹងយើងអាចសង្គ្រោះធម៌ពីថាសទ្ធានិងបញ្ញានោះជាតួបដិបត្តិបាន ណាតួសោបណៈដែលវាកើតឡើងហ្នឹង អូខេ និយាយរួមទៅមហាកុសលដែលវាកើតឡើងហើយមានហេតុអត្តបៈខ្ពើមបាបនោះអាគណៈដែលវាលះបាបនោះគឺតួបដិបត្តិគណៈនោះ បាទលោកគ្រូ